ាត់យូរទៅចឹងសូមអនុមោទនាសូមអនុមោទនាបនសូមអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនាចម្រើនពរតពីនេះតើគឺជាពេលវេលាដ៏សមរម្យណាសម្រាប់ពុទ្ធបរិស័ទញោមញាតប្រុសស្រីទាំងអស់គ្នាទទួលអនុមោទនាស្ដាប់ព្រះធម៌ដែលជាព្រះពុទ្ធអាវាទជាពាក្យទូមានប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាបនសូមអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនានមោតស្សៈភេកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភេកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភេកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះគុណព្រះរតនត្រ័យគុណកែវទាំង3គឺព្រះពុទ្ធព្រះធัวព្រះសង្ឃដោយសេចក្តីគោរពណាសូមនមស្ការចំពោះព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គសូមចម្រើនពរពុទ្ធបរិស័ទញោមញាតប្រុសស្រីលោកអ្នកសម័យដើមទៀនប្រធានបុណ្យញាតញោមពុទ្ធបរិស័ទលោកតាលោកយាយភ្ញៀវកតញ្ញូទាំងអស់ដែលបានអញ្ជើញមករួមជ្រះថ្លារួមត្រេកអររួមអនុមោទនាក្នុងពិធីបុណ្យបច្ច័យ4និងបុណ្យតក្កិណានុពទានណាចម្រើនពរយើងខ្ញុំទាំងអស់គ្នាត្រូវជាកូនបង្កើតកូនប្រសាបងប្អូនកូនក្មួយនិងចៅចៅទាំងអស់បានមូលមតិគ្នាជាឯកឆន្ទផ្ដួចផ្ដើមប្រារព្ធពិធីបុណ្យបច្ច័យ4បុណ្យតក្កិណានុពទានដើម្បីឧទ្ទិសកុសលផលទានជូនដល់បុព្វការីជនទាំងឡាយមានមេត្តាបៃតាជីដូនជីតាញាតិទាំង7សន្តានញាតិនៅក្នុងវិលវត្តដ៏សង្សារដែលបានចាកឋានទៅកាន់បរលោកណាព្រមទាំងដើម្បីតបស្នងសងគុណចំពោះលោកអ្នកដ៏មានគុណគឺមេត្តាបៃតាដែលកំពុងតែមានជន្មាយុរស់នៅសពថ្ងៃនេះណាកូនចៅប្រុសស្រីទាំងអស់គ្នាបានប្រារព្ធជាពិធីបុណ្យក្នុងពេលនេះឡើងណាក្នុងគោលបំណងគឺដើម្បីឧទ្ទិសបុណ្យកុសលនេះជូនទៅដល់ពពួកញាតិដែលបានចាកឋានទៅផងហើយដើម្បីជូនដល់មេត្តាបៃតាដែលកំពុងតែមានជន្មាយុរស់នៅសពថ្ងៃនេះផងហើយក៏ដើម្បីជាបុណ្យកុសលសម្រាប់កូនចៅប្រុសស្រីទាំងអស់គ្នាដែលកំពុងតែមានជីវិតរស់នៅសពថ្ងៃហ្នឹងណាក៏ត្រូវការបុណ្យកុសលសម្រាប់ជាទីពឹងទីរលឹកដល់ប្រសានៅក្នុងវិលវត្តដ៏សង្សារនេះណាបានជាកំណប់បុណ្យបានជាអរិយទ្រព្យកប់ជាប់នៅក្នុងចិត្តរៀងរៀងខ្លួនណាចម្រើនពរណាថ្ងៃនេះគឺថ្ងៃ12កើតខែចែកឆ្នាំវកអត្ថស័កពុទ្ធសករាជ2559
ត្រូវនឹងថ្ងៃច័ន្ទទី18ខែមេសាឆ្នាំ2016ណាចម្រើនពរថ្ងៃ1រោចខែពិសាខនឹងបានយើងចាប់ផ្ដើមរាប់ពុទ្ធសករាជ2560ណាពរនឹងឥឡូវនឹងនៅពុទ្ធសករាជ2559នៅឡើយទេណាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានមកជួបជុំគ្នានៅក្នុងគេហដ្ឋានលោកអ្នកសម័យដើមទៀនប្រធានបុណ្យណាដើម្បីរួមជ្រះថ្លារួមត្រេកអររួមអនុមោទនាបុណ្យកុសលជាមួយនឹងលោកអ្នកម្ចាស់ផ្ដើមបុណ្យណាចម្រើនពរហើយអត់ទាន់បានចម្រើនព្រះបរិត្តសូត្រមន្តទេសំដែងព្រះធម៌មន្តណាញាតិញោមណាអត់អីទេណាសំដែងព្រះធម៌មន្តក៏បានចម្រើនព្រះបរិត្តមន្តក៏បានប៉ុន្តែជាទម្លាប់ភាកច្រើនយើងសូត្រមន្តមុនណាចម្រើនព្រះបរិត្តមន្តណាជួបជុំពុទ្ធបរិស័ទនមស្ការចំពោះគុណព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តរួចហើយបានសំដែងព្រះធម៌ទេសនាពីព្រោះសំដែងព្រះធម៌ចប់ទៅញាតិញោមភាកច្រើនច្រើនអញ្ជើញទៅផ្ទះអស់ណាអញ្ចឹងបានកម្មវិធីបុណ្យហ្នឹងត្រូវចម្រើនព្រះបរិត្តណាសូត្រមន្តណារួចហើយបានសំដែងព្រះធម៌ជាបន្តបន្ទាប់ជាប់គ្នាទៅណាបងណាចំណែកលោកអ្នកម្ចាស់ផ្ដើមបុណ្យគឺមានលោកអាចារ្យឧបាសកជាអានឧបាសិកាបែនហូនអ្នកស្រីបែនហេងនិងស្វាមីខីខុនព្រមទាំងបុត្រអ្នកស្រីបែនពៅនិងស្វាមីសុកជឿនព្រមទាំងបុត្រលោកជុនសុភិបនិងភរិយាចរិយាព្រមទាំងបុត្រអ្នកស្រីជុនសុផាតនិងភរិយាណាអូដាក់ខុសហ្នឹងបងហ្នឹងអ្នកស្រីជុនសុផាតនិងស្វាមីខាន់សំអឿនព្រមទាំងបុត្រអ្នកស្រីជុនសំអាតនិងស្វាមីយាយ៉ងព្រមទាំងបុត្រលោកជុនសុភ័ក្រនិងភរិយាលឹមសុខាព្រមទាំងបុត្រអ្នកស្រីជុនសុភីនិងស្វាមីតូចមករាព្រមទាំងបុត្រអ្នកស្រីប៉ែនមុំនិងស្វាមីគង់នួនព្រមទាំងបុត្រណាចម្រើនពរអស់លោកលោកស្រីលោកអ្នកដែលបានរៀបរាប់ឈ្មោះមកនេះគឺជាកូនចៅប្រុសស្រីដែលមានទឹកចិត្តកតញ្ញូកតវេទីចំពោះលោកអ្នកដ៏មានគុណគឺមេត្តាបិតាហើយក៏ជាលោកអ្នកសប្បុរសមានចិត្តបុណ្យជាអ្នកមានសទ្ធាជ្រះថ្លាដ៏មោះមុតនៅក្នុងព្រះពុទ្ធសាសនាបានចំណាយធនទ្រព្យយ៉ាងច្រើនប្រារព្ធជាពិធីបុណ្យក្នុងពេលនេះឡើងដើម្បីជាតក្ខិណានុប្បទានឧទ្ទិសកុសលផលទានដល់ពពួកញាតិដែលបានចាកឋានទៅផងដើម្បីជាកតញ្ញូកតវេទីតបស្នងសងគុណចំពោះលោកអ្នកដ៏មានគុណគឺមេត្តាបិតាដែលកំពុងតែមានជន្មាយុរស់នៅសពថ្ងៃនេះផងហើយក៏ដើម្បីជាបុណ្យកុសលសម្រាប់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្លួននៅក្នុងវិលវត្តសង្សារនេះផងណាចម្រើនពរណាពិធីបុណ្យរបស់យើងគឺប្រារព្ធធ្វើនៅគេហដ្ឋាន
លោកអាចារ្យជាអានឧបាសិកាបែនហុនដែលស្ថិតនៅភូមិប្រហៀឃុំជ្រៃស្រុកស្វាយអន្តខេត្តព្រៃវែងណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាបុណ្យណាចម្រើនពរផ្សារដែលបត់ចូលហ្នឹងផ្សារជ្រៃក៏ជ្រៃផ្សារញាតិញោមផ្សារជ្រៃហ៎ណាញោមញោមអាចារ្យប្រាប់អាត្មាថាជ្រៃផ្សារសួរគេគេអត់ចង់ស្គាល់ណាគេថាជ្រៃផ្សារក៏ផ្សារជ្រៃដែរគុណតាំងឬសូញោមម្ចាស់បនថាជ្រៃផ្សារអញ្ចឹងណាមានស្រុកខ្លះគេហៅត្រឡប់អញ្ចឹងដែរព្រោះហៅទុំស្វាយណាទុំស្វាយទុំជែកទុំខ្នោណាអញ្ចឹងពេលវេលានេះគឺជាពេលវេលាដ៏សមរម្យណាសម្រាប់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គណាទទួលត្រង់ត្រាប់ស្ដាប់ព្រះធัวដែលជាព្រះពុទ្ធអាវាទណាជាពាក្យទូមានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងចម្រើនពរណាការស្ដាប់ព្រះធัวដោយល្អស្ដាប់ព្រះធัวដោយគោរពស្ដាប់ដោយយកចិត្តទុកដាក់រមែងទទួលបានបញ្ញាភ្លឺថ្លាសោះសូសាំងលក្ខតេបញ្ញាណាបញ្ញាយៈបរិសុចតេសត្វលោកបរិសុទ្ធផុតចាកកិលេសផុតចាកពីគ្រឿងសៅមងរបស់ចិត្តដោយសារបញ្ញានឹងដែរណាចម្រើនពរណាយើងទាំងអស់គ្នាដែលបានកើតមកជាមនុស្សទាំងស្ត្រីទាំងបុរសនៅក្នុងលោកនេះដោយសារអានិសង្សរបស់បុណ្យណាញាតិញោមណាកុំឲ្យភ្លេចកន្លែងនឹងចម្រើនពរណាទាំងអស់គ្នាទាំងស្ត្រីទាំងបុរសទាំងក្រហមទាំងបព្វជិតដែលបានកើតមកជាមនុស្សនេះគឺមិនមែនបានមកដោយចៃដន្យបានមកដោយសារទេវតាព្រះឥន្ទ្រព្រះព្រហ្មណាមួយជាអ្នកលិខិតកម្រិតរៀបចំយើងឲ្យបានមកកើតជាមនុស្សទេណាអ្នកដែលលិខិតកម្រិតយើងឲ្យបានមកកើតជាមនុស្សគឺជាបុណ្យកុសលណាជាកម្មលិខិតណាព្រោះបុណ្យកុសលនឹងបានចាត់ចែងរៀបចំឲ្យបានមកកើតជាមនុស្សណាបុណ្យកុសលថ្នាក់ទានបុណ្យកុសលថ្នាក់សិលកុសលនៃការស្ដាប់ព្រះធម៌ទេសនាការគោរពបម្រើមាតាបិតាបុណ្យកុសលដែលយើងបានធ្វើនៅក្នុងសង្សារវដ្តកាលពីជាតិមុនជាតិមុនមកញាតិញោមពុទ្ធបរិស័ទណាទាំងស្ត្រីទាំងបុរសព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គណាបានសាងបានបំពេញបុណ្យកុសលនឹងទុកមកនៅក្នុងវាលវត្តដ៏សង្សារនេះណាបុណ្យកុសលនឹងឯងបានជួយរៀបចំជួយចាត់ចែងឲ្យបានមកកើតជាមនុស្សណាយើងនិយាយដោយការសន្មតជាសម្មតិសច្ចៈថាមេត្តាបិតានឹងជាអ្នកបង្កើតកូនប្រុសស្រីណាមេត្តាបិតានឹងជាអ្នកផ្ដល់កំណើតដល់កូនប្រុសស្រីណានិយាយនឹងមិនខុសទេណាដោយការសន្មតជាសម្មតិសច្ចៈជាសម្មតិវោហាណាជាពាក្យដែលយើងនិយាយដើម្បីឲ្យស្ដាប់គ្នាបានណាប៉ុន្តែទៅតាមបរមត្តធัวទ
ទៅតាមសច្ចធម៌អ្វីដែលនាំវិបកបដិសន្ធិវិញ្ញាណចិត្តឲ្យមកចាប់កំណើតកើតនៅក្នុងផ្ទៃស្ត្រីជាមេត្តារបស់យើងហ្នឹងគឺជាបុណ្យកុសលគឺជាកុសលវិបាកជាផលដ៏ឆ្អិនរបស់កុសលកម្មដែលបានជួយរុញច្រានជួយចាត់ចែងយើងឲ្យមកចាប់បដិសន្ធិកើតនៅក្នុងពោះស្ត្រីជាមេត្តារបស់យើងណាចាប់កំណើតនៅក្នុងផ្ទៃស្ត្រីជាមេត្តារបស់យើងម្ដាយរបស់យើងនឹងលោកមានទឹកចិត្តមេត្តាករុណាស្រោចស្រពទៅលើកូនប្រុសស្រីណាក្រោយពីបានដឹងថាមានសត្វចុះមកចាប់បដិសន្ធិនៅក្នុងផ្ទៃហើយមេត្តាបៃតានឹងតែងតែបង្ហូរនៅទឹកចិត្តមេត្តាជាមេត្តាធัวណាស្រោចស្រពប្រោះព្រំទៅលើកូនប្រុសស្រីណាសេចក្តីស្រឡាញ់រាប់អានណាកូនប្រុសស្រីដែលមកចាប់កំណើតនៅក្នុងផ្ទៃណាបងខំថែរក្សាគួរនឹងឲ្យបានល្អណាស៊ូទ្រាំចាញ់គួរញ័រលះហិតលះហៃដៃជើងលំបាកយ៉ាក់យ៉ាប់យ៉ាងណាក៏ដោយប៉ុន្តែអត់មានការនឿយណាយអត់មានការធុញទ្រាន់អត់មានការស្អប់ខ្ពើមចំពោះកូនប្រុសស្រីទេតែងតែបង្ហូរនៅទឹកចិត្តមេត្តាករុណាទៅលើកូនប្រុសស្រីណាចង់ឲ្យកូនប្រុសស្រីនឹងបានសេចក្តីសុខសេចក្តីចម្រើនណានេះក៏ជាបុណ្យកុសលរបស់យើងដែរញាតិញោមណាកូនចៅប្រុសស្រីទាំងអស់គ្នាណាពោប្រសិនបើយើងអត់មានបុណ្យណាឬមួយថាបុណ្យនឹងវាតិចគ្រាន់តែដឹងថាមានសត្វចុះមកចាប់បដិសន្ធិនៅក្នុងផ្ទៃម្ដាយនឹងក៏កើតបដិខ្យថ្នាំងថ្នាក់អអន់ចិត្តណារោវិធីរោបាយណាមួយដើម្បីទម្លាក់កូននឹងចោលណាញាតិញោមធ្លាប់ទទួលបានដំណឹងដឹងថាមានគេពន្លូតកូនណាបងណាទម្លាក់កូនចោលណាបងណាមូលហេតុអីទៅណានេះក៏ជាអកុសលវិបាកណាផលរបស់បាបដែលកូននឹងបានធ្វើមកណាបានសាងបានសន្សំពីជាតិមុនជាតិមុនមកបន់នឹងជួយឲ្យបានមកកើតជាមនុស្សហើយប៉ុន្តែបន់នឹងវាតិចណាពេលដែលបន់នឹងឲ្យផលនាំដំណើរវិបាកបដិសន្ធិវិញ្ញាណចិត្តឲ្យមកចាប់កំណើតកើតនៅក្នុងពោះស្ត្រីជាមេត្តានឹងហើយប៉ុន្តែបាបនឹងវាចូលមកកាត់ផ្ដាច់បាបនឹងវាចូលមកឲ្យផលដែរបណ្ដាលឲ្យស្ត្រីជាមេត្តានឹងមិនសប្បាយចិត្តមិនចង់បានទារកនឹងមិនចង់បានកូននឹងអញ្ចឹងក៏រកគ្រូពេទ្យរកឈ្មោះអីដាក់ថ្នាំទម្លាក់ចោលទៅណាបងហ្នឹងហើយឬមួយក៏ថាម្ដាយនឹងមានគ្រោះថ្នាក់ដោយប្រការណាមួយក៏របូតរលូតកូននឹងស្លាប់ទៅណាញាតិញោមណាធ្លាក់មកស្លាប់ឬក៏ស្លាប់នៅក្នុងផ្ទៃអីចឹងទៅណាដោយគ្រោះថ្នាក់ចរាចរក៏មានណាចិត្តគ្រប់ខែហើយចិត្តនឹងបានប្រសូតបុតនឹងហើយបុតនឹងចិត្តនឹងបានឃើញពន្លឺថ្ងៃហើយឪពុកនឹងដឹកម្ដាយ
ដែលមានផ្ទៃពោះគ្រប់ខែនឹងយកទៅឲ្យគ្រូពេទ្យពិនិត្យមើលណាឬក៏ទៅឆ្លងទន្លេនៅឯពេទ្យអីចឹងណាបើទៅដល់ពាក់កដាលផ្លូវមិនទាន់ទាំងដល់ពេទ្យផងត្រូវគ្រោះថ្នាក់ចរាចរណ៍ត្រូវឡានបុកស្លាប់ទាំងម្ដាយទាំងកូនក៏មានញាតិញោមណានឹងបាបត្រូវឲ្យផលកម្មនឹងវាចូលមកកាត់ផ្ដាច់ទោះបីម្ដាយនឹងចង់បានបុត្រនឹងយ៉ាងណាមានទឹកចិត្តមេត្តាករុណាចំពោះបុត្រនឹងយ៉ាងណាប៉ុន្តែកម្មនឹងវាចូលមកកាត់ផ្ដាច់ណាជួនកាលកាត់ផ្ដាច់សម្លាប់ទាំងម្ដាយសម្លាប់ទាំងកូនក៏មានណាទៅដល់ពេទ្យហើយពេទ្យគេធ្វើបង្អើយកន្តើយគេធ្វើតោះតើយធ្វើមិនដឹងធ្វើមិនឮគេទាររលុយកាក់ប៉ុណ្ណេះប៉ុណ្ណោះបានគេជួយសម្រាលគេជួយមើលការខុសត្រូវឲ្យហើយយើងក្រអត់មានឲ្យណាអត់មានលុយឲ្យថ្លៃឈ្នួលពេទ្យគេគេទារលុយប៉ុណ្ណេះប៉ុណ្ណោះហើយឪពុកនោះរត់ទៅខ្ចីលុយគេណាតម្រាំតែបានលុយយកមកឲ្យថ្លៃពេទ្យមកដល់ណាបាត់ខ្យល់ស្លាប់ណាព្រោះស្លាប់ទាំងកូននៅក្នុងពោះនឹងផងម្ដាយក៏ស្លាប់កូនក៏ស្លាប់ញាតិញោមណានេះគឺជាអកុសលវិបាកជាផលដ៏ឆ្អិនរបស់អកុសលកម្មដែលត្រូវរៀបចំត្រូវឲ្យផលមកណាព្រោះព្រះសម្មាសម្ពុទ្ធប្រងត្រង់ត្រាស់សម្ដែងថាណដ្ឋិកម្មង សមង ពលាំងมันមានកម្លាំងអវ័យស្មើនឹងកម្លាំងកម្មឯណាកម្មដែលត្រូវឲ្យផលហ្នឹងអ្នកណាក៏មិនអាចកិច្ចជិះរួចបានដែរណាសូមបីព្រះអរហន្តណាព្រះបជាកពុទ្ធណាញាតិញោមធ្លាប់បានស្ដាប់ប្រវត្តិរឿងរ៉ាវព្រះមហាមោគ្គលានណាណាព្រះមហាមោគ្គលានមានឫទ្ធិមានអំណាចហោះហើរជ្រែកទឹកជ្រែកដីទៅឋាននរកក៏បានឋានសួគ៌ក៏បានណាអាចប្រលត់ទៀននឹងបានណាញោមវាផ្សែងវាបក់មកម្ដងចូលជាមកມັນព្រមបក់ទៅលោកអាចារ្យសោះបក់មកតែខាងអាត្មាផ្សែងទៀនណាណាបងណាណាសូមអនុមោទនីសូមអនុមោទនីបនណាស្ដាប់បានស្ដាប់ទាន់ទាំងអស់គ្នាទេញាតិញោមណាសំដែងឲ្យឃើញអំពីការរៀបចំរបស់កម្មណាកម្មង សត្វទេវិភាចតិកម្មនឹងបែងចែករៀបចំសត្វមកឲ្យផ្សេងផ្លែកខុសពីគ្នាណាណដ្ឋិកម្មង សមង ពលាំងកម្លាំងអវ័យក៏មិនស្មើនឹងកម្លាំងកម្មនឹងដែរញាតិញោមណានៅសម័យពុទ្ធកាលញាតិញោមធ្លាប់បានស្ដាប់ប្រវត្តិរឿងរ៉ាវព្រះមហាមោគ្គលានណាបងព្រះមហាមោគ្គលានមានឫទ្ធិទៅឋាននរកក៏បានទៅឋានសួគ៌ក៏បានណាជាកំពូលលើសអស់ភិក្ខុទាំងឡាយខាងផ្នែកមានឫទ្ធិណាមានឫទ្ធិមានបាទេហាព្រះសម្មាសម្ពុទ្ធប្រងព្យាកប្រងស្ថាបនាតែងតាំងព្រះមហាមោគ្គលានហ្នឹងជាអក្សាវៈឆ្វេងរបស់ព្រះអង្គណាជាសេនាដៃឆ្វេងរបស់ព្រះសម្មាសម្ពុទ្ធមានជំនាញមានអេតតគៈខាងឫទ្ធិអំណាចខាងបាទេហាប៉ុន្តែព្រះមហាមោគ្គលានទីបំផុតទៅត្រូវសុគត់
ត្រូវបរិណិព្វានដោយសារចោលវាយនឹងឯងញាតិញោមណាពួកអាចែលពួកនៃគ្រុនច្រណែននឹងពុទ្ធសាសនាបានជួលពួកចោល500ណាចោល500ណាជួលឲ្យមកសម្លាប់ព្រះមហាមោគលានណាព្រះមហាមោគលានត្រូវបរិណិព្វានដោយសារចោលវាយសម្លាប់ណាពោអ្នកស្រុកទាំងឡាយពួកបរិស័ទបានទួញយំរៀបរាប់ហើយចេះតែនាំគ្នាពោលថាមិនសមទេមិនសមបាព្រះមហាមោគលាននឹងត្រូវចោលវាយសម្លាប់រហូតតរតែព្រះអង្គរំលត់ខន្ធបរិណិព្វានណាព្រះសម្មាសម្ពុទ្ធប្រអង្គទ្រង់ត្រាស់សម្ដែងថាបើគិតទៅតាមកម្មបច្ចុប្បន្នមហាមោគលានមិនសមនឹងត្រូវពួកចោលវាយសម្លាប់ទេណាផ្គោហ៎ញាតិញោមអណែលឺសូផ្គោទេហ៎ក៏ណាប៉ុន្តែបើគ្រាន់តែលឺសូផ្គោកុំអាតន់ចាក់ទឹកពីងចោលញាតិញោមណាតិចលឺសូផ្គោអញ្ចឹងលៀងពីងចាក់ចោលអស់លៀងទឹកពីងចាក់ចោលណាក៏ណាមេឃអាកាសធាតុក្តៅញាតិញោមក្តៅទេចម្រើនពរឆ្នាំហ្នឹងណាពរណាប៉ុន្តែក្តៅតែរូបរាងកាយទៅយើងធ្វើចិត្តឲ្យត្រជាក់ណាញាតិញោមណាធ្វើចិត្តយើងឲ្យត្រជាក់ទៅអ្វីអ្វីវាបានប្រសើរឡើងមកវិញហ៎មែនណាញាតិញោមណាចម្រើនធម៌មេត្តាករុណាឲ្យមាននៅក្នុងខ្លួនណារក្សាសិលឲ្យបានស្អាតបរិសុទ្ធល្អណាផ្សាយនៅធម៌មេត្តាករុណាចំពោះសពសត្វធ្វើចិត្តយើងនឹងឲ្យត្រជាក់ណាចម្រើនពរក្តៅក្តៅចុះអាកាសធាតុណាមេឃនឹងក្តៅក្តៅទៅប៉ុន្តែចិត្តរបស់ញាតិញោមសូមឲ្យត្រជាក់ណាចម្រើនពរណាសូមអនុមោទនាសូមអនុមោទនាបុណ្យណាព្រះសម្មាសម្ពុទ្ធប្រងទ្រង់ត្រាស់សម្ដែងថាបើគិតទៅតាមកម្មបច្ចុប្បន្នបាមោគលានបុត្ររបស់តថាគតនេះមិនសមនឹងត្រូវចោលវាយសម្លាប់រហូតបរិណិព្វាននោះទេប៉ុន្តែបើគិតទៅតាមកម្មដ៏លាមកដែលបាមោគលានបុត្ររបស់តថាគតបានធ្វើពីមុនមកការវាយសម្លាប់របស់ចោលនឹងគឺយុត្តិធម៌ត្រឹមត្រូវហើយញាតិញោមណាព្រះអង្គទ្រង់សម្ដែងអញ្ចឹងណាពោថាបើគិតទៅតាមកម្មបច្ចុប្បន្នជីវិតបច្ចុប្បន្ននេះมันសមនឹងត្រូវពួកចៅវាយសម្លាប់ទេប៉ុន្តែបើគិតទៅតាមកម្មពីមុនកម្មដែលមកកលៀនបានធ្វើរួចមកហើយកាលពីជាតិមុនការវាយសម្លាប់របស់ចៅមកកលៀនដែលត្រូវចៅវាយសម្លាប់នឹងគឺយុត្តិធម៌គឺសមរម្យហើយណាបានពួកភិក្ខុទាំងឡាយក្រាបទូលសួរព្រះអង្គទៅព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីប្រវត្តិរឿងរ៉ាវរបស់ព្រះមហាមោគលានណាព្រះមហាមោគលានកាលពីជាតិមុនលោកធ្វើអនន្តរិយកម្មញាតិញោមសម្លាប់ឪពុកម្ដាយរបស់ខ្លួនឯងបង្កើតណានាំឪពុកម្ដាយយកទៅសម្លាប់ចោលណាវាយសម្លាប់នឹងចម្រឹងរទេះដកបកគោលចម្រឹងរទេះមកវាយសម្លាប់យាយតាណាយាយតាអាយុ70 80ងងឹតភ្នែកតិចទ
ធ្ងន់ផងណាដល់ចាស់ទៅតិចធ្ងន់មែនណាញាតិញោមមែនណាចម្រើនពរនិយាយតិចតិចអីមិនសូវស្ដាប់បានទេមែនណាញាតិញោមណាប៉ុន្តែកុំនិយាយដើមឲ្យសោះណាណាតែនិយាយដើមសម្លឹងមើលមុខឥឡូវណាហើយរៀងភ្លេចមុខភ្លេចក្រោយរៀនធោះអីក៏មិនសូវចាំដែរមែនណាញាតិញោមណាប៉ុន្តែកូនណាជាពាក់លុយចាំហ្មងណាណាអ្នកណាជាពាក់លុយហ្នឹងគឺចាំមុខអាចណាំអាហ្នឹងជាពាក់លុយថ្ងៃមុនអត់តន់សងឯងណាមែនទេចម្បានបងណាអីមែនទៀតបងណាអញ្ចឹងទៅញាតិញោមហ្មងធ្លាក់ទៅឆេះនៅក្នុងនរៈមហាអវជ័យណាសម្លាប់មេត្តាសម្លាប់បីដាត្រូវទោសអនន្តរិយកម្មសម្លាប់ព្រះអរហន្តញ៉ាំងលោហិតព្រះពុទ្ធឲ្យពុះពងបានន័យថាធ្វើព្រះពុទ្ធឲ្យរងរបួសហើយមួយទៀតបំបែកសង្ឃណានឹងគឺត្រូវទោសអនន្តរិយកម្មណាកូនចៅប្រុសស្រីណាប្រសិនបើយើងធ្វើបាបឪពុកម្ដាយប្រមាថមើលងាយឪពុកម្ដាយសម្លាប់ឪពុកម្ដាយត្រូវទោសអនន្តរិយកម្មយើងជាកូនឆ្លាតមានបញ្ញាផ្ទុយពីការសម្លាប់មេត្តាបិតាផ្ទុយពីការប្រមាថមើលងាយមេត្តាបិតាមកជាការគោរពបម្រើមេត្តាបិតាវិញអាហ្នឹងក៏បានបុណ្យអនន្តដែរញាតិញោមណាបើធ្វើបាបមេត្តាបិតាមានទោសអនន្តយើងគោរពបម្រើមេត្តាបិតាធ្វើបុណ្យចំពោះមេត្តាបិតាក៏បានបុណ្យអនន្តដែរណាពេលដែលយើងចាស់ទៅកូនចៅប្រុសស្រីរបស់យើងនឹងក៏គោរពបម្រើយើងដឹងគុណយើងដូចដែលយើងដឹងគុណឪពុកម្ដាយយើងចឹងដែរណាបើយើងប្រមាថមើលងាយឪពុកម្ដាយយើងដល់ពេលយើងចាស់ទៅកូនយើងក៏ប្រមាថមើលងាយយើងដែរណាយើងជេរឪពុកម្ដាយពេលដែលយើងចាស់ទៅមិនចាំបាច់ចាស់ទេតែបន្តិចទៀតអាកូននឹងវាធំវាជេរយើងវិញណាណាវាតគ្នាអញ្ចឹងញាតិញោមណាយាទីសាំងវបបតេពីជាងតាទីសាំងលក្ខបតេផលាំងបុគ្គលសាព្រោះនៅក្របពូជបែបណារមែងទទួលផលផ្កាផ្លែបែបនោះណាយើងដាំដូងបានផលដូងដាំថ្នោតបានផលថ្នោតឯងមែនទេញាតិញោមណាចុះដាំល្ពៅណាដាំល្ពៅដោះមកល្ពៅមិនដែលដោះចេញទៅជាល្ពាក់ទេញាតិញោមណោះវាមិនដែរញាតិញោមនៅស្វាយតយើងនឹងមានដើមល្ពាក់ទេស្គាល់ដែរហ៎ណាអាត្មាទៅទេសនានៅម្ដុំណាសួរញាតិញោមអេសួរក្មេងៗថាអត់ស្គាល់ដើមល្ពាក់ផងមិនដឹងដើមល្ពាក់អីម៉េចស្មាថាអូវីបអយ៉ាងនេះណាណាបុគ្គលសាព្រោះនៅក្របពូជបែបណារមែងទទួលផលបែបនោះញាតិញោមយើងធ្វើបាបឪពុកម្ដាយយ៉ាងម៉េចប្រមាថមើលងាយឪពុកម្ដាយយ៉ាងណាកូនយើងនឹងឯងមិនយូរទេបន្តិចទៀតវាមើលងាយយើងវាប្រមាថមើលងាយយើងដូចយើងប្រមាថមើលងាយឪពុកម្ដាយយើងចឹងដែរណាបើយើងដឹងគុណឪពុកម្ដាយគោរពបម្រើឪពុកម្ដាយមានធម៌កតញ្ញូចំពោះឪពុកម្ដាយកូនយើងនឹងវាមើលឃើញគំរូល្អរបស់យើងហើយដល់ពេលយើងចាស់ទៅកូនយើងនឹងក៏គោរពដឹងគុណយើងមានធម៌កតញ្ញូចំពោះយើងដូចដែលយើងគោរពបម្រើមេត្តាបិតារបស់យើងចឹងដែរណាចម្រើនពរណាសូមអនុមោទនា
ណាសូមអនុមោទនាបុណ្យណាចម្រើនពរព្រះសម្មាសម្ពុទ្ធប្រងទ្រង់ត្រាស់សម្ដែងថាកតញ្ញូតាធัวនឹងគឺជាឫសគល់នៃកុសលធัวជាប្រធាននៃបារមីធัวណាព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងកាលដែលព្រះអង្គនៅជាព្រះបរមពោធិសត្វព្រះអង្គកសាងបារមីធัวដើម្បីឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធព្រះអង្គក៏មានធัวកតញ្ញូនឹងដែរញាតិញោមណាប្រសិនបើព្រះបរមពោធិសត្វព្រះអង្គអត់មានធัวកតញ្ញូដឹងគុណមេត្តាបៃតាគោរពបំរើមេត្តាបៃតារបស់ព្រះអង្គទេព្រះអង្គអត់បានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធទេអញ្ចឹងបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាកតញ្ញូតាធัวនឹងគឺជាឫសគល់នៃកុសលធัวជាប្រធាននៃបារមីធัวណាចម្រើនពរញាតិញោមស្ដាប់បានទាំងអស់គ្នាទេចម្រើនពរណាសូមអនុមោទនាអាត្មាភាពធ្លាប់បានសម្ដែងច្រើនហើយជាប់តាក់តងនឹងធัวកតញ្ញូណាជាប់តាក់តងទៅនឹងបច្ច័យ4តក្កិណានុពទានណាញាតិញោមណាថតជាប់នៅក្នុងខ្សែអាប់សម្លេងព្រះធัวនឹងណាយកទៅចាក់ផ្សាយតាមវិទ្យុឬសូដដែលដដែលណាអញ្ចឹងប្រារព្ធសេចក្តីនៅក្នុងធัวកតញ្ញូប៉ុណ្ណឹងញាតិញោមណាมันបានឲ្យពិសដាវែងឆ្ងាយទេពីព្រោះណាញាតិញោមធ្លាប់បានស្ដាប់មកច្រើនហើយណាកុំឲ្យសេចក្តីព្រះធัวនឹងវាជួនគ្នាដដែលដដែលណាបងណាគ្រាន់តែប្រារព្ធជាសេចក្តីខាងដើមពីព្រោះកូនចៅប្រុសស្រីណាប្រារព្ធបន់កតញ្ញូណាធ្វើបន់កតញ្ញូណាជូនឪពុកម្ដាយណាល្អណាស់ជាបន់ខែភ្លឺណាហ្នឹងហើយយើងខំប្រឹងប្រែងធ្វើការរកស៊ីប្រកបមុខរបរទទួលទានបានណាបានទ្រព្យនឹងណាបានមកដោយផ្លូវសុចរិតតាមផ្លូវសមាអាជីវៈហើយយកទ្រព្យនឹងមកធ្វើទានគឺបានបុណ្យកុសលច្រើនណាស់ណាជាធម្មិកោធម្មលដ្ឋោណាពូជនឹងគឺពូជល្អគ្រាប់ពូជល្អញាតិញោមណាប៉ះសិនបើយើងទៅលួចទៅឆក់ប្លន់គេបានទ្រព្យនឹងយកមកធ្វើទានសួរថាបានបុណ្យទេបានបុណ្យនឹងមិនអត់ទេពីព្រោះចេតនាវាខុសគ្នាអាចេតនាដែលយើងទៅលួចឆក់ប្លន់គេនឹងផ្សេងចេតនាបន់នឹងផ្សេងប៉ុន្តែទ្រពដែលយើងយកមកធ្វើទៀននឹងជាទ្រពមិនបរិសុទ្ធណាទ្រពមិនបរិសុទ្ធដូចជាក្របពូជមិនល្អណាក្របពូជមិនល្អដល់តែយើងយកទៅសាបព្រោះទៅវាដោះមកក៏មិនល្អដែរញាតិញោមណាដូចយើងទៅសម្លាប់សត្វយកសាច់យកមកធ្វើចង្ហាន់ប្រគេនលោកបានបន់ដែរទៅជាតិក្រោយប៉ុន្តែកើតមកអាយុខ្លីណាអត់បាននៅបរិភោគចាយវាយប្រើប្រាស់ទ្រព្យសម្បត្តិនឹងទេណាកើតមកនៅក្នុងតកូលអ្នកមានមែនប៉ុន្តែកើតមកអាយុខ្លីអញ្ចឹងណាញាតិញោមណាហើយមួយទៀតទៀនរបស់យើងនឹងមិនបរិសុទ្ធណាដូចជាទៀនសំណល់ណាញាតិញោមធ្លាប់ឮសូរពាក្យគេនិយាយគេថា
ទៀនសំណល់សល់ទំនេរណាសមាធិភាវនាខ្ញុំគេមកទៀតញាតិញោមណាខន្តីតលច្រកណាមកទៅទៀនសំណល់ទៀនសំណល់បានន័យថាតលអសល់ហើយបានយកទៅធ្វើទៀនណាតលអសល់ណាញាតិញោមណាតលយើងនឹងហូបណាពិសាទទួលទៀនមិនអស់សល់ហើយបានយកទៅដាក់ទៀនណាដោយរបស់សែនអីចឹងញាតិញោមណាញាតិញោមសែនប្រេនអីហ្នឹងណារបស់ហ្នឹងយកទៅធ្វើទៀនណាធ្វើទៅមិនអីទេក្នុងវិន័យរបស់ភិក្ខុសាមណេរមិនមានហាមទេរបស់សែនរបស់អីក៏ដោយឲ្យតែរបស់ហ្នឹងវានៅល្អអាចឆាន់បានភិក្ខុលោកទទួលយកទៅឆាន់ណាតាមធัวតាមវិន័យទៅលោកពិចារណានៅក្នុងបច្ចវេខណៈវិធីទៅអត់មានត្រូវទោសទេប៉ុន្តែទៀនរបស់យើងហៅថាទៀនសំណល់ណាទៀនសំណល់បានន័យថាសល់ហើយហ្នឹងសល់ពីសែនសល់ពីការបរិភោគទទួលទៀនខ្លួនឯងហើយបានយកទៅធ្វើទៀនណាចាត់ចូលនៅក្នុងទិសទៀនណាទៀនស្មើដោយខ្ញុំកញ្ជះគេណាចម្រើនពរអសល់ទំនេរណាឥឡូវរវល់ណានិគុណមិនទាន់មានពេលសុំសិលទេចាំទំនេរសិនណាតើទំនេរបានចូលវត្តសុំសិលណាទំនេររៀបចំទុកដាក់កូនចៅឲ្យមានផ្ទះសំបែងឲ្យមានក្រុមគ្រួសារស្វាមីភរិយាអស់ទៅណាទំនេរខ្លួនទៅបានចូលវត្តសំសិលណានឹងហើយរសិលទំនេរហើយចូលសមាធិភាវនាខ្ញុំគេហ្នឹងមិនទៅញាតិញោមអូលោកអាចារ្យជួយអង្គុយតាំងសមាធិឲ្យខ្ញុំតិចមើលថ្ងៃហ្នឹងកតុយលេខគេចេញប្រមាណណាណាលោកអាចារ្យនឹងពុតប្រភ្នែនប៉ែនប្របាទៅដាក់ដៃស្ដាំសង្កត់នៅលើដៃឆ្វេងទៅអេមែនលោកអាចារ្យនេះគ្រូណាព្រោះគ្រូម៉ណាព្រោះគ្រូហៅហ្នឹងណានេះគាត់ឧទាហរណ៍ទេឲ្យញាតិញោមបានយល់ថាតើសមាធិភាវនាខ្ញុំគេហ្នឹងសមាធិភាវនាយ៉ាងម៉េចគឺគេជួលឲ្យយើងមើលឲ្យញាតិញោមណាលោកគ្រូអើយជួយអង្គុយមើលថ្ងៃហ្នឹងកតុយលេខចេញប្រមាណណាឪពុកម្ដាយខ្ញុំស្លាប់ទៅកើតនៅកន្លែងណាកន្លែងណាអាហ្នឹងអង្គុយតាំងសមាធិដើម្បីស៊ីឈ្នួលគេតាណាសម្លឹងមើលតនិបណាមើលតរៀងណាមើលតរៀងតនិបនឹងរៀងក្រាស់អាហ្នឹងអង្គុយរៀងយូរតិចតែណាបើមើលទៅតនិបរៀងស្ដាងដែរទាយទៅតាមហ្នឹងតែណាហាងឆេងទីផ្សារហ្នឹងវាអាស្រ័យនៅលើតនិបហ្នឹងណាហើយចុះខន្តីទាល់ច្រកណាខន្តីទាល់ច្រកហ្នឹងយ៉ាងម៉េចញាតិញោមទាល់ណាកុំតែអញសុំសិលទេណាកុំអីណាកុំអីណាកុំតែខ្ញុំសុំសិលទេណាដើរកាត់វាលស្រែមកព្រឹកមិញអូឃើញត្រីដល់កុំតែសុំសិលទេកុំអីណាណាកុំតែខ្ញុំចាស់ទេបើនៅក្មេងដូចពីមុនណាប៉ុណ្ណឹងតឲ្យ2នាក់ណាកុំតែចាស់ហើយទេណាហ្នឹងបានន័យតែខន្តីទាល់ច្រកញាតិញោមណាវាទាល់ហើយណាវាទាល់អស់កម្លាំងណាខ្សោយកម្លាំងហើយទេណាបើនៅខ្លាំងដូចពីមុនណាអូប៉ុណ្ណឹងស្ទុះអត់រួចទេណាខ្ញុំមិនបានទេណាប៉ុន្តែឥឡូវវាចាស់ហើយបើទោះឯងចាស់ហើយណា
អានឹងហៅរខន្តីតលច្រកណាបងណាទានសំណល់សល់ទំនេរសមាធិខ្ញុំគេខន្តីតលច្រកណាខន្តីនឹងគឺខន្តីមែនតែនណាញាតិញោមណាខន្តីមិនប្រកបទៅដោយកិលេសលោភៈទោសៈនិងមោហៈចម្រើនការអត់ធ្មត់នៅក្នុងចិត្តនឹងរងាប់ចិត្តខឹងក្រោតការលោភលន់ការច្នៃការឈ្នានេះណាមិនព្យាបាទបៀតបៀនអ្នកដទៃណាចម្រើនពរអាត្មាភាពមានព្រះធម៌ដែលត្រូវលើកយកមកសម្ដែងចែកជូនញាតិញោមពុទ្ធបរិស័ទណានៅក្នុងពិធីបុណ្យនេះណាចម្រើនពរណាផ្សេងផ្លែកអំពីណាផ្សេងផ្លែកអំពីបកកណកធัวណាធัวសម្ដែងខាងដើមមកនឹងរយៈពេល30នាទីញាតិញោមណានៅសល់កន្លះម៉ោងទៀតចប់បាត់ហើយណាសម្ដែងអំពីកល្យាណធัวណាកល្យាណធัวបានន័យថាធัวល្អ5យ៉ាងណាធัว5យ៉ាងនឹងជាគូនឹងសិល5ដែរញាតិញោមណាញាតិញោមធ្លាប់បានស្ដាប់ហើយអាត្មាភាពសម្ដែងបញ្ជាក់ម្ដងទៀតទៅដើម្បីឲ្យកូនចៅប្រុសស្រីទាំងអស់គ្នាបានស្ដាប់ណាបានយល់ទាំងអស់គ្នាណាកល្យាណធัวជាគូនឹងសិល5ណាកល្យាណធัวទី1គឺមេត្តាករុណាញាតិញោមណាមេត្តាករុណាប្រសិនបើយើងប្រៀបទៅនឹងសិល5យកទៅប្រៀបផ្ទឹមជាមួយនឹងសិល5ស្មើនឹងសិក្ខាបទណាញាតិញោមមេត្តាករុណាណាបងស្មើនឹងសិក្ខាបទណាណាស្មើនឹងសិក្ខាបទបាណាតិបាទណាបងបាណាតិបាតាវេរមណីមិនកាប់សម្លាប់ជីវិតមនុស្សសត្វណាតើតើយើងមានធម៌មេត្តាករុណានៅក្នុងចិត្តអានឹងទៅយើងអាចរក្សាសិក្ខាបទទី1នឹងបានប្រសិនបើយើងអត់មានធម៌មេត្តាករុណានៅក្នុងចិត្តទេអត់អាចរក្សាសិក្ខាបទទី1គឺការមិនកាប់សម្លាប់ជីវិតមនុស្សសត្វនឹងបាននេះញាតិញោមណាមែនទេចម្រើនពរញាតិញោមទាំងអស់គ្នាសត្វតែជាប់សិល5ហ្នឹងណាបងណាសិល5ចាំសិល8កុសលកម្មបត10ណាញាតិញោមពុទ្ធបរិស័ទរក្សាសិល5សិល8ហើយត្រូវរក្សាកុសលកម្មបត10ទៀតណាញាតិញោមណាកាយកម្ម3វចីកម្ម4មโนកម្ម3ណាកាយសុចរិតវចីសុចរិតមโนសុចរិតណាចម្រើនពរញាតិញោមមានឆ្ងល់ទេហេតុអីបានយើងរក្សាសិលហើយចាំបាច់ត្រូវសិក្សាត្រូវប្រតិបត្តិនៅក្នុងកម្មបទនឹងទៀតញាតិញោមណាព្រោះហេតុអីទៅចម្រើនពរហេតុអីបានព្រះសម្មាសម្ពុទ្ធព្រះអង្គចាំបាច់សម្ដែងពីកម្មបទនឹងមកធ្វើទៀតបើយើងគ្រាន់តែរក្សាសិលប៉ុណ្្នឹងទៅបានណាចាំបាច់សិក្សាបន្ថែមនៅក្នុងកម្មបទនឹងធ្វើអីណាពីព្រោះសិលទុកដូចជាដំណាំណាដំណាំដែលយើងដាំណាបងចំណែកកម្មបទទុកដូចជារបងណាញាតិញោមដាំដំណាំត្រូវតែធ្វើរបងត្រូវតែស្រះរបងណាដាំ
ណាដាំអីញាតិញោមដាំតកួនដាំដាំអីក៏បានដែរណាយើងដាំដំណាំតាល់តែយើងស្រះរបងតាល់តែយើងធ្វើរបងពាត់ជុំវិញបានដំណាំរបស់យើងនឹងវាគង់វងណាគោកបីវាអត់ចូលស៊ីណាដូងស្វាយអីដាំក្នុងវត្តបើសិនបើអត់មានរបងគោកបីវាចូលស៊ីហើយណាយ៉ាងណាយើងរក្សាសិលប្រសិនបើយើងអត់រក្សាកម្មបត្តិនឹងបន្ថែមទៀតទេសិលរបស់យើងនឹងអត់បរិសុទ្ធទេសិលរបស់យើងសៅមងប្រព្រឹត្តប្រពាលណាចម្រើនពរញាតិញោមរក្សាសិលហើយត្រូវសិក្សានៅក្នុងកម្មណាត្រូវសិក្សានៅក្នុងអង្គរបស់សិក្ខាបទសិក្ខាបទនីមួយនីមួយមានអង្គរបស់វាណាបាណាតិបាតមានអង្គប្រមាណអតនីទានកាមេមុសាសុរាណាសិក្ខាបទនីមួយនីមួយនឹងសុទ្ធតែមានអង្គរបស់វាអង្គសិក្ខាបទនឹងគឺជាចៅក្រមជាតុលាការសម្រាប់កាត់សេចក្តីនៅក្នុងសិលរបស់ញាតិញោមណាញាតិញោមមិនចាំបាច់សួរបដាយជគុណកណាធ្វើយ៉ាងនេះទៅដាច់សិលឯអត់ណាអានឹងញាតិញោមអត់ចេះអង្គសិក្ខាបទទេប្រសិនបើញាតិញោមចេះអង្គសិក្ខាបទច្បាស់យើងយកអង្គរបស់សិក្ខាបទនឹងមកវិនិច្ឆ័យណាឧទាហរណ៍ថាបាណាតិបាតមានអង្គ5អញ្ចឹងចុះញាតិញោមណាបាណាតិបាតសិក្ខាបទទី1នឹងមានអង្គ5ណាអញ្ចឹងយើងត្រូវពិនិត្យមើលការប្រព្រឹត្តរបស់យើងថាតើការប្រព្រឹត្តរបស់យើងនឹងវាគ្រប់អង្គសិក្ខាបទហើយនៅណាអង្គទី1អង្គទី2ទី3ទី4ទី5ណាប្រសិនបើយើងប្រព្រឹត្តកន្លងគ្រប់អង្គសិក្ខាបទទាំង5ហ្នឹងអាហ្នឹងបានន័យថាយើងដាច់សិក្ខាបទបាណាតិបាតដែរណាញាតិញោមណាប៉ុន្តែប្រសិនបើយើងប្រព្រឹត្តទៅវាអត់គ្រប់អង្គទាំង5ហ្នឹងឯងណាបានតែ2បានតែ3អីប៉ុណ្ណឹងបានន័យថាសិក្ខាបទបាណាតិបាតរបស់យើងនឹងអត់ទាន់ដាច់ទេវាគ្រាន់តែសៅមងគ្រាន់តែប្រព្រឹត្តពពាលប៉ុណ្ណឹងណាចម្រើនពរស្រាប់បានស្រាប់យល់ទេញាតិញោមណាសូមអនុមោទនាណានឹងសិក្ខាបទទី1ណាបាណាតិបាតាវេរមណីណាវាចាកការកាប់សម្លាប់ជីវិតមនុស្សសត្វគឺដោយសារយើងមានធម៌មេត្តាករុណាកាលណាមានធម៌មេត្តាករុណានៅក្នុងចិត្តហើយมันអាចទៅប្រព្រឹត្តនៅអំពើបាណាតិបាតបានទេអ្នកដែលប្រព្រឹត្តនៅអំពើបាណាតិបាតកាប់សម្លាប់ជីវិតមនុស្សសត្វដោយសារបុគ្គលនោះឯងអត់មានធម៌មេត្តាករុណាណាចម្រើនពរណាយើងរក្សាសិក្ខាបទបាណាតិបាតនឹងឲ្យបានស្អាតឲ្យបានបរិសុទ្ធណាញាតិញោមញាតិញោមចង់បានអាយុវែងទេចម្រើនពរណាចង់បានដែរណាបើមិនចង់បានអាយុវែងមិនមែនធ្វើបុណ្យចម្រើនបុជនណាញាតិញោមណាធ្វើបុណ្យចម្រើនបុជនកាត់គ្រួសារបដាជាកូនអើយគេទាយថាកាលណាឆ្នាំហ្នឹងគុតឆ្នាំឲ្យ80គុតតែហ្មងណាគ្រោះអីណាគ្រោះអីទៀតញាតិញោមអាយុ80ហើយណាណាក៏អាត្មាបានតែ80ហ្នឹងបានហើយមិនបាច់មានគ្រោះអីទេណាក៏ណាគ្រោះអ្វីមិនស្មើនឹងចិត្តបាប
ដាបអ្វីមិនស្មើនឹងអស់ទុនអន្លង់អ្វីមិនស្មើនឹងកាមគុណកុនអ្វីមិនស្មើនឹងសេចក្តីប្រមាទណាញាតិញោមណាគ្រោះអ្វីក៏ដោយគ្រោះកបុតដៃកបុតជើងគ្រោះកបុតកមិនស្មើនឹងគ្រោះដែលមានចិត្តបាបទេញាតិញោមគ្រោះដែលមានចិត្តបាបចិត្តអកុសលប្រកបទៅដោយកិលេសលោភៈទោសៈមោហៈនាំយើងឲ្យទៅប្រព្រឹត្តនៅអំពើបាបអំពើអកុសលនាំយើងឲ្យទៅកាប់សម្លាប់ជីវិតមនុស្សសត្វទៅលួចប្លន់ទ្រព្យគេទៅប្រព្រឹត្តខុសក្នុងកាមទៅនិយាយភូតផលកុហកគេអានឹងហើយជាគ្រោះដ៏ធំណាចម្រើនពរស្នាប់បានទេញាតិញោមណាចង់បានអាយុវែងត្រូវដាំពូជអាយុវែងញាតិញោមដូចយើងចង់បានចង់បានផ្លែដូងអញ្ចឹងចង់បានអវដោះមកជាដើមដូងយើងត្រូវយកគ្រាប់ដូងទៅដាំទៅវាដោះមកដូងណាណាចង់បានដើមស្វាយយើងដាំគ្រាប់ស្វាយទៅវាដោះមកដើមស្វាយណាយ៉ាងណាញាតិញោមចង់បានអាយុវែងត្រូវដាំពូជអាយុវែងណាពូជអាយុវែងហ្នឹងគឺបានដល់ការមិនកាប់សម្លាប់ជីវិតអ្នកដទៃកាលណាយើងមិនកាប់សម្លាប់ជីវិតអ្នកដទៃបានន័យថាយើងឲ្យអាយុវែងទៅដល់អ្នកដទៃឲ្យគេរស់នៅបានអាយុវែងមែនទេញាតិញោមណាបើសិនតែយើងកាប់សម្លាប់គេអាយុខ្លីញាតិញោមដាំពូជអាយុខ្លីជាតិក្រោយកើតឡើងអាយុខ្លីចម្រើនពរអញ្ចឹងយើងរក្សាសិក្ខាបទទី1មិនកាប់សម្លាប់ជីវិតមនុស្សសត្វបានន័យថាយើងដាក់ទៀនអាយុជីវិតណាឲ្យអាយុជីវិតនឹងទៅជាទៀនញាតិញោមមានពូជអាយុវែងនឹងនៅក្នុងចិត្តដល់ទៅពេលអស់ជីវិតទៅការដាក់ទៀនអាយុជីវិតជាទៀននឹងកម្មនឹងឯងនាំញាតិញោមឲ្យទៅកើតកន្លែងដែលមានអាយុវែងណាបើកើតមកជាមនុស្សក៏ជាមនុស្សដែលមានអាយុវែងណាអាយុ100 120អញ្ចឹងទៅណាដូចមហាបាសិកាវិសាខាដូចជាព្រះអានន្ទដូចជាព្រះរាហុលដូចជាព្រះកស្សបៈណាសត្វតែមានបច្ចុប្បន្ន120ញាតិញោមណាដោយសារលោកបានដាក់ទៀនអាយុជីវិតណាឲ្យអាយុជីវិតនឹងទៅជាទៀនណាបើកម្មនឹងវាល្អក្រៃលែងជាងនៅឋានមនុស្សនឹងណានៅឋានមនុស្សនឹងរកន្លែងដាក់អត់បានកម្មនឹងគេរុញទៅលើទៀតណាទៅកើតជាទេវតាណាឋានចាតុមហារាជិកាតាវតឹងយាមមាតោះសត្វនមាណរតីបរណមិតវសវតីអីចឹងទៅណាកើតនៅឋានតាវតឹងអាយុ1000ឆ្នាំទិបញាតិញោមគ្រាន់តែមួយយប់មួយថ្ងៃទេវតាជន់តាវតឹងស្មើនឹងយើងឯណេះ100ឆ្នាំញាតិញោមណាយើងឯណេះ100ឆ្នាំបានតែមួយថ្ងៃមួយយប់24ម៉ោងនៅឋានតាវតឹងហ្នឹងណានឹងដោយសារអីដោយសារដាំពូជអាយុជីវិតដាក់ទៀនអាយុជីវិតណាបងកម្មនឹងវារុញច្រានទៅកើតកន្លែងអាយុវែងនឹងឯងអត់មានអ្នកណាឲ្យទៅកើតទេកុសលកម្មនឹងជាកុសលវិបាករុញច្រានឲ្យទៅកើតនៅកន្លែងនឹងណាញាតិញោមណាមានអាយុវែងព្រោះមិនកាប់សម្លាប់ជីវិតមនុស្សសត្វ
ដាក់ទានអាយុជីវិតណាចម្រើនពរណាញាតិញោមចង់បានសុខភាពល្អទេណាអត់ចង់ឈឺទេពរហើយសប្តាហ៍ថ្ងៃហ្នឹងឈឺអីខ្លះតើឈឺច្រើនណា100មុខណាដីគុណណារៀបរាប់មិនអស់ទេណាទៅទិញថ្នាំគេថាត្រូវរោគ100មុខជារោគ100មុខប៉ុន្តែបើលោកយាយយកទៅពិសាយកទៅលេបពេលដែលគេសួរថាជាណាគ្រូនឹងគេមានតំណមអញ្ចឹងញាតិញោមគេថាបើទិញថ្នាំនឹងទៅហើយលេបទៅផឹកទៅទោះបីជាក៏ដោយមិនជាក៏ដោយប៉ុន្តែបើគេសួរត្រូវតែប្រាប់គេថាជាណាមានអញ្ចឹងទៀតណាញាតិញោមណាណាអត់ជាក៏ដោយមិនត្រូវក៏ដោយព្រោះតំណមគ្រូថាអញ្ចឹងណាផឹកទៅលេបទៅត្រូវរថាជាអញ្ចឹងណាត្រូវជំងឺ100មុខដល់អញ្ចឹងណាយកមកពិសាទៅអ្នកចិត្តខាងមិនទៅនិយាយអាផឹកទៅដូចរៀងគ្រាន់ណាតាមពិតទៅដូចទឹកដងអញ្ចឹងហើយដល់អ្នកចិត្តខាងឮសូរទៅលោកយាយគាត់ពិសាថ្នាំនឹងទៅបែបគ្រាន់អញ្ចឹងទៅទិញយកមកដែរណាទៅទិញបន្តគ្នាអញ្ចឹងទៅណាតំរំណាតំរំតែដឹងល្បិចគ្រូណាទិញអស់ថ្នាំនឹងគ្រូទៅបាត់ណាចង់មិនមានរោគញាតិញោមណាត្រូវដាំពូជសុខភាពល្អញាតិញោមណាចង់បានសុខភាពល្អត្រូវកុំបៀតបៀនសត្វញាតិញោមអាមួយសម្លាប់សត្វអាមួយបៀតបៀនសត្វមិនទៅបៀតបៀនញាតិញោមណាបៀតបៀនខុសដៃយកដៃខុសជើងយកជើងណាមួនទាជ្រូកគោកបីឆ្កែឆ្មាយកុំមកចិត្តម្បានណាទាញកត់អស់មកវាយគ្នាក្រិចចកេះណាឆ្មាស៊ីត្រីអាំងទាញតបត់ត្រីមកវាយគ្នាឡើងក្រិចចកេះញាតិញោមណាដែលវាយឆ្មាក្រិចចកេះទេណាអត់ដែលទេបងណាល្អហើយចឹងគាត់ឲ្យសំឡុតវាណាបងណាគាត់ឲ្យគំរាមវាបងណាចង់មានសុខភាពល្អត្រូវកុំបៀតបៀនសត្វណាបងហ្នឹងហើយយើងមិនសម្លាប់សត្វនាំឲ្យមានអាយុវែងមិនបៀតបៀនសត្វនាំឲ្យមានសុខភាពល្អណាព្រះសម្មាសម្ពុទ្ធពេលដែលព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកព្រះអង្គតែងតែមានអាពាធឈឺចង្កេះញាតិញោមណាអង្គុយសំដែងព្រះធម៌គង់សំដែងព្រះធម៌យូរបន្តិចទៅព្រះអង្គចុកចង្កេះណាដល់ទៅចុកចង្កេះទៅព្រះអង្គទ្រង់ប្រើព្រះអានន្ទប្រើព្រះសារីបុត្រព្រះមោគ្គល្លានហ្នឹងឲ្យសំដែងធម៌ជំនួសព្រះអង្គមនាលអានន្ទមកណាសំដែងធម៌ជំនួសតថាគតតថាគតចុកចង្កេះណាអានន្ទសម្រាកបន្តិចណានឹងព្រះអង្គមានបាបកម្មដែលត្រូវឲ្យផលញាតិញោមអំបាលសូមបីព្រះសម្មាសម្ពុទ្ធហើយក៏គិតមិនរួចអំពីផលរបស់បាបដែរណាកាលពីជាតិមុនព្រះសម្មាសម្ពុទ្ធព្រះអង្គកើតជាអ្នកចម្បាប់កើតជាអ្នកបដាល់ញាតិញោមញាតិញោមធ្លាប់មើលបដាល់ទេណាអូញោមតាចូលចិត្តមើលបដាល់ប្រោះណាហ្នឹងហើយវាយទៅដាក់ទៅហូអាឡើងជង្គង់ណាវត្តកែងណានៀកអីមិននៀកវត្តកតុយមិនណាហ្នឹងហើយញាតិញោមព្រះបរមពោធិសត្វព្រះអង្គធ្លាប់មើលដែរលោកមិនចេះមើលទេ
អត់មើលអីផងហ្នឹងណាញាតិញោមអត់មានទូទោះមើលផងហ្នឹងណាមើលតាតាទេហ្នឹងហើយប៉ុន្តែតាក៏មិនតាយើងនៅនេះដែរតាកន្លែងគេផ្សេងណោះមិនតាយើងនៅនេះទេតានៅអីស្រុកនៅព្រៃហែមកពៀនណោះណាហ្នឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គកើតជាអ្នកចម្បាប់ញាតិញោមកើតជាអ្នកបដាល់ណាដល់អញ្ចឹងព្រះអង្គវាយគេឲ្យក្រិចចកេះណាចាប់គូប្រកួតគូបដាល់ម្នាក់ទៀតនោះអុកគេឡើងស្រញថ្លោះចកេះដល់អញ្ចឹងទៅព្រះអង្គជាប់កម្មពៀនឹងមកដល់ពេលព្រះអង្គបានត្រាស់ជាព្រះសម្មាសម្ពុទ្ធហើយឧស្សាហ៍ឈឺចកេះញាតិញោមឃើញទេណាបុគ្គលដាំគ្រាប់ពូជបែបណារមែងទទួលផលបែបនោះឃើញទេណាកាលពីជាតិមុនហ្នឹងព្រះអង្គកើតជាអ្នកចម្បាប់កើតជាអ្នកបដាល់ប្រកែណាទឿឯងព្រះអង្គក្នុងជាតិហ្នឹងថាព្រះអង្គកើតជាមនុស្សទឿណាប៉ុន្តែប្រកែខាងបោកចម្បាប់ណាអ្នកណាក៏មិនអាចយកឈ្នះព្រះអង្គបានដែរណាទៅចាប់បោកគូប្រកួតគូបដាល់ណាមកខាងទៀតទៅឲ្យគេក្រិចចកេះឲ្យគេថ្លោះចកេះអញ្ចឹងទៅដល់ព្រះអង្គមកវិញឈឺចកេះដែរណាបានត្រាស់ជាប្រពុតហើយហ្នឹងញាតិញោមណាអញ្ចឹងបានថាអ្នកបដាល់អ្នកមើលបដាល់អ្នកជលមន់អីហ្នឹងណាជាតិក្រោយសិតតែឈឺចកេះហើយញាតិញោមណាអ្នកមើលណាអ្នកមើលហ្នឹងរួមអនុមោទនីញាតិញោមណាញាតិញោមរួមអនុមោទនាបុណ្យបានបុណ្យទេញាតិញោមអនុមោទនាបុណ្យបានបុណ្យចុះអនុមោទនាបាបណាបងបើអនុមោទនាបុណ្យបានបុណ្យអនុមោទនាបាបក៏បានបាបដែរញាតិញោមណាមានតែខុសគ្នាអីណាបងហ្នឹងហើយរឿងអ្នកគ្រប់ត្រហ្នឹងមានរឿងមួយទៀតញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គមានអាពាតឈឺប្រស័យស័កព្រះអង្គឧស្សាហ៍ឈឺប្រស័យស័កណាញាតិញោមញាតិញោមហើយឈឺក្បាលណាឈឺក្បាលអូចាប់អញ្ចើមផងជប់ណាជប់2 3នៅលើថ្ងាស់ដូចគុណអូឈឺក្បាលកណាឈឺក្បាលចង់បែកហ្នឹងនេះណាកាលពីជាតិមុនយូរហើយព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងកាលដែលព្រះអង្គនៅជាព្រះបរមពោធិសត្វហ្នឹងណាព្រះអង្គរួមត្រេកអរអនុមោទនាចំពោះអំពើបាបរបស់អ្នកដតីណាឃើញគេទៅព្រៃទៅបឹងទៅរកត្រីរកសាច់បានមកព្រះអង្គសប្បាយរីករាយនៅក្នុងចិត្តត្រេកអរណាស់ឃើញគេសម្លាប់សត្វឃើញគេបាញ់សត្វអេបានអញ្ចឹងណាព្រោះអូសប្បាយណាស់ទៀះដៃហូកជ្រៀវណាខ្លួនឯងនឹងអត់ទៅធ្វើអំពើបាណាតិបាតជាមួយគេទេប៉ុន្តែត្រេកអរចំពោះអ្នកដតីដែលទៅធ្វើអំពើបាណាតិបាតព្រះអង្គអត់ទៅកាប់សម្លាប់ជីវិតមនុស្សសត្វដោយខ្លួនព្រះអង្គទេប៉ុន្តែព្រះអង្គរួមត្រេកអររីករាយជាមួយនឹងអ្នកសម្លាប់ណាដល់អញ្ចឹងពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងណាបានត្រាស់ដឹងឡើងក្នុងលោកព្រះអង្គឧស្សាហ៍ឈឺប្រស័យស័កឧស្សាហ៍ឈឺក្បាលញាតិញោមណានឹងដោយសារអនុមោទនាបាបនឹងញាតិញោមណាយើងមើលបដាលគេណោះ
គ្នាឯណោះឈឺចង់ស្លាប់ហើយឯងឯនេះគិតដាក់ទៅអាចដាក់កូនប៉ុណ្្នឹងឯងក៏មិនចេះវាយដែរបើអញវិញណាមិនចេះចុះអីណាញាតិញោមណាមែននឹងឯងតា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 ស្រុកគេណាញាតិញោមណាណាហ្នឹងឯងញាតិញោមណាញាតិញោមអ្នកមើលបដាលអ្នកគ្រប់ត្រួតបដាលហ្នឹងស្ដាប់ទៅណាបើហ្នឹងឯងគ្រប់ត្រួតបដាលគ្រប់ត្រួតជុលមន់អីហ្នឹងណានឹងវាមានរឿងរ៉ាវអញ្ចឹងណាព្រោះมันមានរោគព្រោះมันបៀតបៀនសត្វកាលណាយើងចង់បានសុខភាពល្អណាកុំបៀតបៀនសត្វណាញាតិញោមណាគ្នាឯណោះឈឺចង់ស្លាប់ញាតិញោមគ្នាឯណោះឈឺចង់ងាប់ទៅហើយឯងឯនេះទៀះដៃសបាយហូកជ្រៀវអូទៅអស់ចំណាគ្នាឯណោះសឹងតែដាច់ខ្យល់ហើយឯងឯនេះសបាយហ្មងណាហ្នឹងហើយរួមត្រេកអោរួមអនុមោទនាបាបចម្រើនពរណាសិក្ខាបទទី1ណាពរបាណាតិបាតមិនកាប់សម្លាប់ជីវិតមនុស្សសត្វគឺដោយសារយើងមានធម៌មេត្តាករុណានៅក្នុងខ្លួនមានធម៌មេត្តាករុណានៅក្នុងចិត្តណាទី2មិនលួចប្លន់ទ្រព្យសម្បត្តិរបស់អ្នកដទៃអតនីទានាវេរមណីណាសិក្ខាបទនេះឯងជាគូនឹងសម្មាអាជីវៈសម្មាអាជីវោប្រកបមុខរបរទទួលទានតាមផ្លូវសុចរិតតាមផ្លូវសម្មាអាជីវោមិនលួចប្លន់ទ្រព្យសម្បត្តិរបស់អ្នកដទៃណាមានសេចក្តីសន្តោសញាតិញោមណាសន្តោសនៅក្នុងទ្រព្យសម្បត្តិរបស់ខ្លួនត្រេកអររីករាយតែក្នុងទ្រព្យសម្បត្តិរបស់ខ្លួនมันមានអភិជាមិនទៅអភិជាញាតិញោមណាអភិជានឹងបានន័យថាសម្លឹងរំពេចង់បានទ្រព្យរបស់គេណាឲ្យតែគេប្រហែលលួចណាគិតចង់លួចចង់ប្លន់ចង់កេងប្រវាញ់ទ្រព្យគេណាញាតិញោមណាចង់ជាតិក្រោយទៅមានទ្រព្យសម្បត្តិណាអត់មានចោលលួចចោលប្លន់អីញាតិញោមរក្សាសិក្ខាបទអតនីទាននឹងឲ្យបានស្អាតបរិសុទ្ធណាប្រកបមុខរបរទទួលទានតាមផ្លូវសម្មាអាជីវោកុំលួចប្លន់ទ្រព្យគេកុំកេងប្រវាញ់ណាកុំបំបត្តិភ្នែកអញ្ជីងគេណាញាតិញោមណាអញ្ជីងនៅផ្សារជ្រៃយើងនេះ1គីឡូប្រមាណខាំញាតិញោមណាបង1គីឡូ10ខាំដែរហ៎បងអូស្មើនៅ7 8ខាំណាអត់ទេហ៎បងណាញ់ជីងកន្លែងខ្លះផ្លឹងទៅមើលណែមើលណែចាស់រមៀលកូនរੂណា10ខាំប៉ុន្តែទៅផ្លឹងជីងគេត្រឹមត្រូវបានតែ7 8ខាំញាតិញោមណាអាហ្នឹងលួចគេឬក៏មិនលួចបងលួចគេបាត់ណាបងលួចគេអញ្ចឹងដាច់សិលទេដាច់សិលហ៎បងល្អទេអត់ល្អទេបងញាតិញោមចង់ឲ្យគេបំបត្តិភ្នែកអញ្ជីញាតិញោមដែរអត់ចង់ទេបងណាបើយើងមិនចង់ឲ្យគេបំបត្តិភ្នែកអញ្ជីយើងបើយើងមិនចង់ឲ្យគេកេងប្រវាញ់ឬក៏លួចប្លន់ទ្រព្យសម្បត្តិយើងយើងក៏មិនត្រូវកេងប្រវាញ់មិនត្រូវលួចប្លន់ទ្រព្យសម្បត្តិគេដែរណាញាតិញោមណានឹងញាតិញោមដាំគ្រាប់ពូជអ្នកមានជាតិក្រោយទៅរបស់អីក៏ដោយអត់មានអ្នកណាមកលួចញាតិញោមបានទេណាដូចជោតិកៈសេដ្ឋីអញ្ចឹងទ្រព្យសម្បត្តិគាត់មានច្រើនណាស់
មានរតនៈមានកែវ7ប្រការសូម3ព្រះរាជានឹងមានគ្នាច្រើនប៉ុណ្ណាក៏ដោយបើថាគាត់មិនអោយហើយគឺមិនអាចយកទ្រព្យគាត់បានទេកុំថាឡើយដល់ទៅរបស់មានតម្លៃសូម3តែអំបោះណាអំបោះដេដែលធ្លាក់ចុះណាអំបោះអំបោះដែលយើងចោលណាព្រោះអំបោះជាយសម្ពុតអំបោះជាយកណាត់អីហ្នឹងដែលជ្រុះអរត់អរីយនៅក្នុងភូមិគ្រឹះនៅក្នុងផ្ទះរបស់គាត់ហ្នឹងបើថាគាត់មិនអោយហើយអ្នកណាក៏មិនអាចយកបានដែរពីព្រោះអីពីព្រោះកាលពីជាតិមុនគាត់រក្សាសិលបរិសុទ្ធល្អគាត់អត់លួចប្លន់ទ្រព្យសម្បត្តិរបស់គេដល់អញ្ចឹងទៅអ្នកណាក៏មិនអាចលួចប្លន់ទ្រព្យសម្បត្តិគាត់បានដែរណាទ្រព្យសម្បត្តិហ្នឹងគង់វង្សល្អណាចម្រើនពរហ្នឹងឯងសម្មាអាជីវៈណាកល្យាណធម៌ទី1គឺមេត្តាករុណាជាគូនឹងសិក្ខាបទទី1គឺបាណាតិបាតណាកល្យាណធម៌ទី2សម្មាអាជីវៈជាគូនឹងអតនីទានណាយើងប្រកបមុខរបររកស៊ីតាមផ្លូវសុចរិតតាមផ្លូវសម្មាអាជីវៈមិនលួចប្លន់ទ្រព្យសម្បត្តិរបស់អ្នកដទៃណាហើយទី3ណាសក្តិរសន្តោសៈណាសក្តិរសន្តោណាមានការសន្តោត្រេកអររីករាយតែជាមួយស្វាមីភរិយារបស់ខ្លួនមិនប្រព្រឹត្តខុសនៅក្នុងផ្លូវកាមសិក្ខាបទទី3នឹងជាគូនឹងសិល5សិក្ខាបទទីប្រមាញាតិញោមសក្តិរសន្តោសណាព្រោះត្រេកអររីករាយជាមួយនឹងស្វាមីភរិយារបស់ខ្លួនមិនប្រព្រឹត្តខុសនៅក្នុងផ្លូវកាមមិនក្បត់ចិត្តភរិយាស្វាមីណាគូនឹងសិក្ខាបទអីញាតិញោមគូនឹងសិក្ខាបទកាមេសុមិឆាចារាវេរមណីញាតិញោមចង់ជាតិក្រោយទៅកុំអោយណាកុំអោយអីអ្ហ៎ណាកុំអោយស្ទើប្រុសស្ទើស្រីណាក៏ណាអាហ្នឹងគេហៅអីញាតិញោមណាប្រុសក៏មិនចំប្រុសស្រីក៏មិនចំស្រីណាក៏ញាតិញោមណានឹងញាតិញោមត្រូវរក្សាសិក្ខាបទទី3នឹងឲ្យស្អាតបរិសុទ្ធល្អណាពោកុំឲ្យផិតក្បត់ណាកុំឲ្យផិតក្បត់ស្វាមីភរិយាភរិយាត្រូវស្មោះត្រង់នឹងស្វាមីស្វាមីត្រូវស្មោះត្រង់នឹងភរិយាណាបើផិតក្បត់គ្នាជាតិក្រោយទៅគឺស្ទើប្រុសស្ទើស្រីឯញាតិញោមណាហើយបើកើតណាអីយ៉ាណាបើកើតជាសត្វវិញត្រូវគេគ្រាវញាតិញោមណាអ្នកដែលត្រូវគេគ្រាវនឹងដោយសារដាច់សិក្ខាបទកាមេពីមុនមកណាបើគោក្របីគេហៅដំពងញាតិញោមហ្នឹងហើយតែធំតិចគេដំវាមែនទេលោកចាណាអាហ្នឹងដាច់សិក្ខាបទកាមេពីមុនមកណាបើជ្រូកគេគ្រាវណារួចពីនរក់មកហើយណាញាតិញោមជាបរោះញាតិញោមជាបរោះចង់ជាតិក្រោយទៅកើតជាបរោះទៀតទេចម្រើនពរឬមួយក៏ជាតិក្រោយចង់បដូរទៅជាស្ត្រីម្ដងអត់ចង់ទេពរណាញាតិញោមពុទ្ធបរិស័ទ
ណាប្រសិនបើចង់កើតជាបុរសគ្រប់គ្រប់ជាតិរហូតទល់គ្នានឹងព្រះនិព្វានណាត្រូវរក្សាសិក្ខាបទកាមេនឹងឲ្យបរិសុទ្ធល្អញាតិញោមណាកុំឲ្យដាច់សិក្ខាបទកាមេឲ្យសោះតែកាលណាដាច់សិក្ខាបទកាមេហើយជាតិក្រោយធ្លាក់ទៅនរកណាទៅឆេះនៅក្នុងនរកហើយមកកើតជាសត្វដេរឆានកើតជាសត្វដេរឆានត្រូវគេគ្រាវត្រូវគេដំណាដំមកខាងក្រោយវាហ្នឹងណាដំឬមួយណារួចពីកំណើតសត្វដេរឆានមកហើយមកកើតជាមនុស្សស្ទើរប្រុសស្ទើរស្រីញាតិញោមណាកើតជាខ្ទើយរួចពីខ្ទើយមកកើតជាស្រីហ្នឹងហ្មងណាអត់បានកើតមកជាបុរសទៀតទេណាព្រះអានន្ទញាតិញោមព្រះអានន្ទលោកធ្លាប់កើតជាមនុស្សស្រីណាកាលជាតិមួយនោះលោកកើតជាកូនជាងមាសញាតិញោមស្គាល់ព្រះអានន្ទណាណាព្រះអានន្ទឃ្លាំងធัวណាបងណាលឺសូរឈ្មោះទេហ៎បងណាព្រះសម្មាសម្ពុទ្ធប្រងសម្ដែងបព្វកម្មរបស់ព្រះអានន្ទណាក្នុងជាតិមួយនោះព្រះអានន្ទកើតជាកូនជាងមាសជាអ្នកមានទ្រព្យសម្បត្តិច្រើនមានរូបរាងល្អណាមានរូបរាងស្រស់ស្អាតចឹងទៅណាធម្មតាទេប្រុសស្អាតណាញាតិញោមណាប្រុសស្អាតហើយកូនអ្នកមានទៀតដល់អញ្ចឹងទៅប្រព្រឹត្តខុសនៅក្នុងផ្លូវកាមប្រព្រឹត្តខុសនៅក្នុងកូនប្រពន្ធអ្នកដតីស្លាប់ទៅធ្លាក់ទៅឆេះនៅក្នុងនរករួចពីនរកមកមកកើតជាមនុស្សខ្ទើយរួចពីខ្ទើយមកមកកើតជាមនុស្សស្រីហើយបានជាតិចុងក្រោយនឹងបានមកកើតជាព្រះអានន្ទណាពលរួចផលបាបនឹងទៅណាញាតិញោមជាស្ត្រីប្រសិនបើប្រាថ្នាចង់ឲ្យបានកើតទៅជាបុរសញាតិញោមមានញាតិញោមណាប្រាថ្នាចង់កើតទៅជាបុរសទេញាតិញោមណាមានខ្លះដែរពលឧទាហរណ៍ប្រសិនបើមានណាបើគ្មានក៏ហីទៅណាពលប៉ុន្តែប្រសិនបើមានញាតិញោមត្រូវរក្សាសិក្ខាបទកាមេនឹងឲ្យបានស្អាតបរិសុទ្ធដែរណាកុំឲ្យប្រព្រឹត្តខុសនៅក្នុងផ្លូវកាមណាឲ្យតាំងចិត្តណាតាំងចិត្តប្រាថ្នាជាតិក្រោយទៅសូមឲ្យខ្ញុំបានកើតទៅជាបុរសណាប៉ុន្តែនៅក្នុងជាតិនឹងត្រូវរក្សាសិក្ខាបទកាមេសុមិឆាចារានឹងឲ្យបានស្អាតបរិសុទ្ធល្អណាឲ្យតាំងចិត្តនឿយណាយធុញទ្រាន់និងភេទខ្លួនឯងជាស្ត្រីមិនពេញចិត្តនឹងគ្រឿងអលង្ការនិងប្រដាប់ប្រដាទឹកអប់ក្មួនប្រេងម្សៅណាកវលខ្សែកគ្រឿងអលង្ការរបស់ស្ត្រីនឹងគឺតាំងចិត្តនឿយណាយមិនពេញចិត្តមិនជ្រះថ្លាមិនចូលចិត្តនឹងគ្រឿងអលង្ការរបស់ស្ត្រីនឹងណាឲ្យរក្សាសិក្ខាបទកាមេនឹងឲ្យបានស្អាតបរិសុទ្ធល្អតាំងសច្ចាប្រាថ្នាឲ្យបានកើតជាបុរសចឹងទៅណាជាតិក្រោយទៅបានកើតទៅជាបុរសញាតិញោមណាតែបើញាតិញោមមិនប្រាថ្នាដើម្បីឲ្យបានកើតជាបុរសក៏មិនអីណាទៅតាមអធិស្ឋានញាតិញោមណារឿងស្ត្រីរឿងបុរសមិនមែនជារឿងអាក្រក់ទេពីព្រោះកិលេសលោភៈទោសៈនិងមោហៈមិននិយាយពីរឿងស្ត្រីមិននិយាយពីរឿងបុរសទេណាពេលដែលលះអស់កិលេសរាគៈទោសៈនិងមោហៈ
បានទៅដល់ព្រះនិព្វានក៏អត់និយាយពីរឿងស្រីរឿងប្រុសដែរណានិយាយតែពីរឿងអស់កិលេសទេញាតិញោមណាវាអត់មានកិលេសរាគៈទោសៈមោហៈរបស់ស្ត្រីនឹងផ្សេងកិលេសរាគៈទោសៈមោហៈរបស់បុរសនឹងផ្សេងអត់មានទេព្រះសម្មាសម្ពុទ្ធសំដែងតែពីរឿងកុសលហើយនិងអកុសលណាសំដែងតែពីរឿងលោភៈទោសៈមោហៈអលោភៈអទោសៈអមោហៈប៉ុណ្ណឹងណាតណ្ហៈខយោសពតុខੰងជីនាតិការអស់ទៅនៅកិលេសតណ្ហាអស់ទៅនៅរាគៈទោសៈនិងមោហៈរមែងឈ្នះអស់សេចក្តីទុក្ខទាំងពួងណាអត់និយាយពីរឿងស្រីរឿងប្រុសទេញាតិញោមណាបុរសធ្វើអំពើបាបណាដាច់សិលពេលអស់ជីវិតទៅធ្លាក់នរកទេញាតិញោមធ្លាក់នរកដែរចម្រើនពរអត់មានគិតស្រីរឿងប្រុសទេស្ត្រីធ្វើអំពើបាបអស់ជីវិតទៅក៏ធ្លាក់នរកបុរសធ្វើអំពើបាបអស់ជីវិតទៅក៏ធ្លាក់នរកដូចគ្នាស្ត្រីធ្វើទានរក្សាសិលចម្រើនភាវនាគោរពបដិបត្តិធម៌លះកិលេសរាគៈទោសៈមោហៈដាច់អស់ជាសមុច្ឆេទបានដល់ទីរំលត់ទុក្ខពោលគឺព្រះនិព្វានឯបុរសក៏ដូចគ្នាដែរណាប្រតិបត្តិធម៌ធ្វើទានរក្សាសិលចម្រើនភាវនាលះកិលេសរាគៈទោសៈមោហៈដាច់អស់ជាសមុច្ឆេទបានដល់ទីរំលត់ទុក្ខពោលគឺព្រះនិព្វានដូចគ្នាណាចម្រើនពរពីព្រោះកិលេសដោយបរមត្តធម៌មិនមែនជាបុរសមិនមែនជាស្ត្រីមិនមែនជាក្រហមមិនមែនជាបព្វជិតទេណាអត់មានកិលេសរបស់ស្ត្រីនឹងផ្សេងកិលេសរបស់បុរសនឹងផ្សេងកិលេសរបស់ប្រសង់ណាភិក្ខុសាមណេរនឹងផ្សេងកិលេសរបស់ញាតិញោមជាការាវាសនឹងផ្សេងអត់មានទេព្រះសម្មាសម្ពុទ្ធអត់សំដែងទេណាពោមានតកុសលមូលណាកុសលមូលវាមានអលោភៈអតោសៈអមោហៈដល់តកុសលមូលមានអលោភៈអតោសៈអមោហៈណាចម្រើនពោស្ដាប់បានស្ដាប់តន់ទេញាតិញោមណាចម្រើនពោកុំឲ្យតូចចិត្តតូចថ្លើមអីទៅឯងស្ត្រីណាមិនសមបើនឹងគោរពប្រតិបត្តិធម៌មិនសមនឹងរៀនធម៌ព្រះសម្មាសម្ពុទ្ធមិនមែនទេញាតិញោមណាសាវករបស់ព្រះសម្មាសម្ពុទ្ធមានភិក្ខុមានភិក្ខុណីមានឧបាសកមានឧបាសិកាណាញាតិញោមណាមានទាយុមានទាយិកាណាប្រសិនបើអត់មានស្ត្រីសួរថាព្រះសម្មាសម្ពុទ្ធអាចប្រសូតមកបានទេញាតិញោមណាអាចប្រសូតមកបានទេអត់បើអត់មានស្ត្រីយោណាហ្នឹងហើយព្រះសម្មាសម្ពុទ្ធមានព្រះវរមេត្តាណាព្រះមេត្តារបស់ព្រះអង្គម្ដាយរបស់ព្រះអង្គគឺព្រះនាងឈ្មោះអីញាតិញោមណាសិរិមហាមាយាទេវីណាចម្រើនពរជុំព្រះបិតាព្រះពុទ្ធបិតាគឺព្រះបាទសិរីសុទ្ធោទនៈណាចម្រើនពរនេះគឺជាធម្មជាតិទេណាសូមញាតិញោមពុទ្ធបរិស័ទណាបានជ្រាបបានស្ងប់ចិត្តស្ងប់អារម្មណ៍ចុះណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាបនណាចម្រើនពរអឹមទៅទៀតណាពរចិត្តចប់ណា
សិក្ខាបទទី4ណាសច្ចៈណាសច្ចៈវាចាញាតិញោមណាសច្ចៈជាកល្យាណធัวចំណុចទី4នេះជាគូនឹងមុសាវាទណាយើងប្រកាន់នៅវគ្គជ័យសច្ចៈវគ្គជ័យសុចរិតនឹងបានគឺជាគូនឹងធัวសិក្ខាបទទី4ណាគឺមុសាមិននិយាយភូតផលកុហកបោកប្រាស់អ្នកដតីណាហើយទី5សតិណាសតិនឹងបានន័យថាមានស្មារតីគ្រប់គ្រាន់មិនមានសេចក្តីប្រមាទណាយើងដែលអាចមានសតិមានស្មារតីគ្រប់គ្រាន់មិនមានសេចក្តីប្រមាទទៅបានដោយសារយើងរក្សាសិក្ខាបទទី5គឺសុរាមេរយៈមជ្ឈបមាទត្តហាណាវេរមណីវាចាមិនអីញាតិញោមណាមិនឆាក់ទឹកស្រវឹងណាបើស្គាល់ទឹកស្រវឹងទេញាតិញោមស្គាល់ដែរបងណាអានឹងគេថាបេះដូងខ្មែរមកចុះណាបេះដូងខ្មែរផឹកទៅត្រូវរង្វាន់បានខ្សែកទៀតណាញាតិញោមណាផឹកតិចបានខ្សែកតិចផឹកច្រើនបានខ្សែកច្រើនណាគេផ្សាយតែអាត្រង់បានរង្វាន់ត្រូវខ្សែកអាត្រង់ប្តីទៅផឹកស្វឹងទៅមកវិញវាយប្រពន្ធខៀវភ្នែកគេអត់ផ្សាយផងកន្លែងហ្នឹងញាតិញោមណាវាយបែកចានបែកឆ្នាំងណាផឹកទៅកើតរោគកាពះពោះវៀនក្រិនថ្លើមអាហ្នឹងក៏គេអត់ផ្សាយណាផឹកទៅស្វឹងបើគ្រោះថ្នាក់ចរាចរស្លាប់រងរបួសណាមានអំពើហិង្សានៅក្នុងសង្គមអំពើហិង្សានៅក្នុងគ្រួសារក៏គេអត់ផ្សាយគេផ្សាយតែត្រង់ផឹកទៅត្រូវរង្វាន់ណាហើយយើងចង់បានរង្វាន់អូទិញយកមកពិសាទិញយកមកទទួលទានអស់មួយកេះហើយដាក់មួយកេះទៀតចង់បានរង្វាន់បដាជគុណត្រូវខ្សែកណាហ្នឹងហើយតម្រាំតែត្រូវបានខ្សែកមួយខ្សែខ្ទេចអស់គ្រឿងក្នុងញាតិញោមណាលក់អាខ្សែកមួយខ្សែនឹងទៅឲ្យថ្លៃពេតគេមិនទាំងគ្រប់ផងណាបានតែថ្លៃអាចារ្យភ្លុកណាបានតែថ្លៃភ្លុកញាតិញោមណាស្ដាប់បានស្ដាប់យល់ទេចម្រើនពរណាព្រះសម្មាសម្ពុទ្ធប្រងត្រង់ត្រាស់សម្ដែងថាបើស្រឡាញ់ខ្លួនគប្បីថែរក្សាខ្លួនឲ្យបានល្អកុំប្រព្រឹត្តនៅអំពើបាបណាចម្រើនពរបើស្រឡាញ់ខ្លួនកុំប្រព្រឹត្តនៅអំពើទុច្ចរិតកាយទុច្ចរិតវាចីទុច្ចរិតមโนទុច្ចរិតណាចម្រើនពរសូមអនុមោទនាណាបានសំដែងជាប់តកតងទៅនឹងកល្យាណធัว5យ៉ាងណាកល្យាណធัวទី1គឺមេត្តាករុណាជាគូនឹងសិក្ខាបទទី1គឺបាណាតិបាតាវេរមណីណាកល្យាណធัวចំណុចទី2សមាអាជីវៈសមាអាជីវោជាគូនឹងសិក្ខាបទសិល5ចំណុចទី2គឺអតនីតានីវេរមណីណាកល្យាណធัวចំណុចទី3គឺសតិរសន្តោសៈសតិរសន្តោជាគូនឹងសិក្ខាបទសិល5ចំណុចទី3គឺកាមេសុមិឆាចារាវេរមណីណាចម្រើនពរ
ណាកល្យាណធัวចំណុចទី4គឺសច្ចៈណាសច្ចៈធัวជាគូនឹងសិក្ខាបទសិល5ចំណុចទី4គឺមុសាវាទាវេរមណីណាកល្យាណធัวចំណុចទី5សតិនិងសម្បជញ្ញៈណាជាគូនឹងសិក្ខាបទសិល5ចំណុចទី5គឺសុរានិងមេរ័យណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាបុណ្យណាសិល5ហ្នឹងគឺជាកល្យាណធัวណាជាមនុស្សធัวជាធัวរបស់មនុស្សណាញាតិញោមណាដើម្បីឲ្យពេញលក្ខណៈជាមនុស្សតើតែមានសិល5ហ្នឹងបើសិនជាខ្វះសិល5มันអាចហៅថាជាមនុស្សបានញាតិញោមណារក្សាសិក្ខាបទសិល5ទី1มันកាប់សម្លាប់ជីវិតមនុស្សសត្វញាតិញោមជាប់គុណធម៌ជាមនុស្សបាន 20% ណាបងរក្សាសិក្ខាបទសិល5ចំណុចទី2អតនេទៀននឹងបានស្អាតបរិសុទ្ធជាប់ពូជគុណធម៌ជាមនុស្សបាន 40%ណារក្សាសិក្ខាបទទី3កាមេសុមិឆាចានឹងបានស្អាតបរិសុទ្ធទៀតបានជាប់គុណធម៌ជាមនុស្សបាន 60% ណារក្សាសិលសិក្ខាបទទី4មុសាវាទនឹងបានស្អាតបរិសុទ្ធជាប់ពូជគុណធម៌ជាមនុស្សបានប្រមាណណាញាតិញោមណា2 4ដង8ណាជាប់ពូជគុណធម៌ជាមនុស្ស 80% ណាញាតិញោមបានប្រមាណភាគរយហ៎បាន8ហ៎ហ៎ពូណារក្សាសិលសិក្ខាបទទី5និង1ទៀតញាតិញោមណារក្សាសិក្ខាបទណាសិល5ចំណុចទី5គឺសុរាមេរយៈមជ្ឈបមាទត្តហាណាវេរមណីនឹងបានស្អាតបានបរិសុទ្ធមួយទៀតបានជាប់គុណធម៌ជាមនុស្សជាប់ពូជាមនុស្ស 100% ញាតិញោមណាចម្រើនពរណាដល់ទៅញាតិញោមមានពូជមនុស្ស 100% ជាតិក្រោយកើតឡើងកើតមកជាមនុស្សទៀតញាតិញោមណាកើតមកជាលោកតាកើតមកជាលោកយាយកើតមកជាញោមប្រុសញោមស្រីនឹងទៀតញាតិញោមណាប៉ុន្តែកើតមកមានអាយុវែងណាមានសុខភាពល្អណាមានទ្រព្យសម្បត្តិស្ដុកស្ដំណាទ្រព្យសម្បត្តិនឹងគង់វង្សល្អណាមិនស្ទើរស្រីស្ទើរប្រុសញាតិញោមណាមិនស្ទើរស្រីមិនស្ទើរប្រុសណាបើប្រុសពេញលក្ខណៈជាប្រុសបើស្រីពេញលក្ខណៈជាស្រីណាមានស្វាមីមានភរិយាមានកូនប្រុសកូនស្រីក៏ប្រកបដោយគន្លងធัวมันចាំបាច់ពិបាកទៅបន់សុំព្រះអង្គណាมันចាំបាច់ទៅបន់សុំគុលពូគុលជ្រៃទេញាតិញោមណាមានកូនមានចៅមកគឺប្រកបដោយគន្លងធัวតែម្ដងមានស្វាមីក៏ស្វាមីនឹងប្រកបដោយគន្លងធัวមានភរិយាក៏ភរិយានឹងប្រកបដោយគន្លងធัวដោយសារអីដោយសារញាតិញោមរក្សាសិក្ខាបទកាមេនឹងបរិសុទ្ធល្អណាបងហើយអត់មានអ្នកណាភូតផលកុហកបោកប្រាស់ញាតិញោមទេពីព្រោះអីពីព្រោះញាតិញោមអត់ដែលភូតផលកុហកបោកប្រាស់គេណា
ហើយកើតឡើងមានសតិស្មារតីល្អមានប្រាជ្ញាភ្លឺថ្លាល្អពីព្រោះអីពីព្រោះញាតិញោមបានរក្សាសិក្ខាបទទី5ហ្នឹងស្អាតបរិសុទ្ធល្អណាចម្រើនពរណាកាលណាយើងដាច់សិក្ខាបទទី5ហ្នឹងញាតិញោមបានកើតមកជាមនុស្សដែរប៉ុន្តែអត់ចេះស្លៀកខោញាតិញោមណាបានខោមកដោះបង់កកហ្មងដើរកាត់នឹងផ្សារជ្រៃយើងហ្នឹងណាច្រៀងផងរាំផងណាបងអាហ្នឹងមនុស្សដែរតាញាតិញោមណាមនុស្សដែរប៉ុន្តែមនុស្សវាខ្វះចំណុចទី5នេះណាបាត់បង់នៅសតិស្មារតីណាបងជាមនុស្សវិកលចរិតណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាណាបានរក្សានៅកល្យាណធัวទាំង5បានរក្សានៅសិលទាំង5ដែលជាពូជរបស់មនុស្សនេះណាសូមរក្សាឲ្យបានស្អាតឲ្យបានបរិសុទ្ធល្អរហូតអស់មួយជីវិតតែម្ដងណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាបនណាប៉ណ្ណឹងចុះចម្រើនពរការសម្ដែងព្រះធัวនៅក្នុងពិធីបន់បច្ច័យ4បន់ត្យខេណានុបទានដើម្បីឧទ្ទិសកុសលផលទានជូនដល់បុព្វការីជនទាំងឡាយមេត្តាបៃតាជីដូនជីតាញាតិកាទាំង7សន្តានញាតនៅក្នុងវិលវត្តសង្សាររបស់លោកអ្នកម្ចាស់ដើមទានប្រធានបន់ញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាណាចម្រើនពរណាសូមប្រសិទ្ធិពរជូនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាប្រគេនពរចំពោះព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គណាញាតិញោមពុទ្ធបរិស័ទទាំងអស់ភ្ញៀវកតញ្ញូទាំងអស់ដែលបានអញ្ជើញមករួមជ្រះថ្លារួមត្រេកអររួមអនុមោទនាក្នុងពិធីបន់បច្ច័យ4បន់ត្យខេណានុបទាននេះសូមទទួលបានចំណែកបន់ចំណែកកុសលនឹងច្រើនទាំងអស់គ្នាញាតិញោមណាសូមឲ្យបានសំប្រកបជួបប្រទះតែនឹងពុទ្ធពរទាំងឡាយគឺអាយុវណ្ណៈសុខៈពលៈបដិភាណៈសម្បត្តិ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានប្រសិនបើព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គលោកយាយលោកតាពុទ្ធបរិស័ទញោមញាតប្រុសស្រីតាំងសច្ចាផ្សងប៉ងប្រាថ្នាយកពរណាសម្បត្តិណាដោយអំណាចអានិសង្សរបស់បុណ្យក៏សូមឲ្យបានសម្រេចតាមសមគួរដល់សេចក្តីប្រាថ្នារៀងរៀងខ្លួនកំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនាសូមអនុមោទនាបុណ្យណាចម្រើនពរការសម្ដែងព្រះធម៌ក្នុងពិធីបុណ្យបច្ច័យ4និងបុណ្យត្យខេណានុបទានបុណ្យកតញ្ញូកតវេទីរបស់កូនចៅប្រុសស្រីណាក្នុងវេលាល្ងាចនេះក៏ល្មមសំតាមពេលវេលានឹងបញ្ចប់អេវ៉ាំង